សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំដល់វត្តត្រូវធ្វើបច្ចេកទេសដែលតាក់ទងទៅនឹងការងារចិញ្ចឹមគោនៅមួយសប្តាហ៍ខ្ញុំត្រូវចេញមួយវីដេអូតាមការសន្យាគឺរៀងរាល់សប្តាហ៍ដែលតាក់ទងទៅនឹងបច្ចេកទេសដែរហើយបើមិនទាន់ Subscribe នៅក្នុង YouTube កុំភ្លេច Subscribe ពីព្រោះនៅពេលដែលខ្ញុំ post ទៅវីដេអូខ្លះនឹងបានដល់អ្នកទាំងអស់គ្នាវីដេអូខ្លះនឹងមិនបានដល់អ្នកទាំងអស់គ្នាប្រសិនបើអ្នកទាំងអស់គ្នាចង់តាមដានជាប់លាប់ណាកុំភ្លេច Subscribe អូខេថ្ងៃនេះខ្ញុំត្រូវនិយាយទៅនឹងប្រព័ន្ធស្រោចស្រពហើយការនិយាយនេះគឺដោយផ្អែកទៅលើជំនាញរបស់ខ្ញុំគឺតកតុងទៅនឹងដំណាំចំណីសត្វហើយនៅក្នុងខ្ញុំបានទទួលការបណ្ដុះបណ្ដាលជាពិសេសរយៈពេល10ខែដែលតកតុងទៅនឹងប្រព័ន្ធស្រោចស្រពបែបនឹងអញ្ចឹងខ្ញុំមានសមត្ថភាពគ្រប់គ្រាន់សម្រាប់និយាយអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាស្ដាប់ដោយប្រុងប្រយ័ត្នហើយបើមិនយល់ទេគឺតកតុងខ្ញុំផ្ទាល់ណាទៅតាមវិធីណាមួយដែលខ្ញុំបានប្រាប់នៅក្នុងក្រុមវីដេអូអញ្ចឹងតកតុងមកតាម Facebook ក៏បានតាម YouTube ក៏បានខ្ញុំនឹងបកស្រាយជាឯកជនឲ្យលំអិតណាគុំរៀបប្រព័ន្ធស្រោចស្រពនឹងដោយចិត្តឯងវាអាចនឹងធ្វើឲ្យមានការខាតបង់ណាព្រោះអ្វីដែលអ្នកទាំងអស់គ្នាយល់និងដឹងអាចត្រឹមត្រូវនិងអាចមិនត្រឹមត្រូវតោះថ្ងៃនេះខ្ញុំព្យាយាមបញ្យល់អ្នកទាំងអស់គ្នាពីប្រព័ន្ធស្រោចស្រពដោយនៅក្នុងស្រុកខ្មែរអ្នកទាំងអស់គ្នារៀនពីណាខ្ញុំមិនដឹងទេតែថ្ងៃនេះខ្ញុំធ្វើដើម្បីអ្នកចិញ្ចឹមសត្វនៅក្នុងស្រុកខ្មែរខ្ញុំនិយាយថានៅក្នុងស្រុកខ្មែរមានប្រព័ន្ធ2គឺប្រព័ន្ធបូមនិងប្រព័ន្ធស្រោចតើប្រព័ន្ធបូមនឹងគឺជាអ្វីប្រព័ន្ធស្រោចគឺជាអ្វីប្រព័ន្ធបូមនឹងគឺខ្ញុំចង់និយាយពីការរៀបចំប្រព័ន្ធស្រោចស្រពដោយប្រើម៉ាស៊ីនបូមហើយប្រព័ន្ធស្រោចគឺខ្ញុំចង់និយាយពីការរៀបចំប្រព័ន្ធស្រោចស្រពដោយប្រើម៉ាស៊ីនស្រោចតើវាខុសគ្នាបែបម៉េចនៅស្រុកយើងគឺមានម៉ាស៊ីន2នឹងទៅទិញច្រឡំគ្នាញ៉េញ៉ៃមកយកអានេះទៅប្រើនោះអានោះទៅប្រើនោះអត់យល់អញ្ចឹងកុំភ្លេចសួរថាគេថាតើម៉ាស៊ីននេះជាម៉ាស៊ីនបូមឬជាម៉ាស៊ីនស្រោចបើសិនគេឆ្លើយមិនបានទេកុំភ្លេចទម្លាក់ទម្លងមកខ្ញុំថតរូបថតម៉ាស៊ីននឹងមកថតតែនៅលើម៉ាស៊ីននឹងថតព័ត៌មានម៉ាស៊ីនមកខ្ញុំនឹងបញ្ជាក់ប្រាប់អ្នកអរគ្នាតើគេប្រើប្រាស់ក្នុងគោលដៅបែបម៉េចពីព្រោះអីម៉ាស៊ីនគេធ្វើមកសម្រាប់អ្នកដែលមានចំណេះដឹងជ្រៅជ្រះទៅលើម៉ាស៊ីនអញ្ចឹងព័ត៌មានជាច្រើនគេមិនបានបញ្ជាក់ណាអញ្ចឹងអ្នកទិញអាចនឹងយល់អាចនឹងមិនយល់ប៉ះសិនបើមិនយល់កុំភ្លេចតាក់ទងខ្ញុំបើថាយល់ហើយខ្ញុំនិយាយធ្វើចឹងទៅហើយអ្នកលក់ខ្លះក៏អត់ដឹងដែរបើសិនតែបើគេមិនដឹងតាក់ទងខ្ញុំមានខ្ញុំនៅចាំជួយបកស្រាយណាហើយប្រព័ន្ធស្រោចបើសិនបើអ្នកទាំងអស់គ្នាជ្រើសយកប្រព័ន្ធស្រោចស្រពដែលប្រើម៉ាស៊ីនបូមមានន័យថាអ្នកទាំងអស់គ្នាត្រូវការមនុស្សជំនួយមិនមែនមានន័យថា set up មកកន្លែង install រួចហើយប្រើដោយងាយស្រួលទេគឺត្រូវការកម្លាំងពលកម្មជំនួយគាត់ថាវាសម្រួលកម្លាំងពលកម្មមនុស្សមិនបាច់ប្រើច្រើនអីប៉ុណ្្នឹងហើយប្រសិនបើអ្នកទាំងអស់គ្នាប្រើប្រាស់ប្រព័ន្ធស្រោចស្រពដោយប្រើម៉ាស៊ីនស្រោចមានន័យថាយើង pre-install យើងធ្វើទុកហើយអញ្ចឹងដល់ម៉ោងបឆេះម៉ាស៊ីនគឺវាដំណើរការស្រោចស្រពឲ្យយើងឥឡូវនិយាយដល់អ្នកដែលឆ្លាញ់ការងារចិញ្ចឹមសត្វឬក៏កសិករឬក៏ម្ចាស់កសិដ្ឋានប៉ុន្តែហៅកសិករវាដូចធ្លាក់កលីបពេកពីព្រោះឥឡូវកសិករមានមែនទែនគាត់ឲ្យបើយើងហៅម្ចាស់កសិដ្ឋានបាត់កសិករដែលអត់ទាន់មានកសិករដែលតមនឹងចាប់ដើមចង់ធ្វើនឹងអញ្ចឹងខ្ញុំហៅថាអ្នកឆ្លាញ់វិស័យចិញ្ចឹមសត្វនឹងគឺច្បាស់ជានឹងជ្រើសរើសយកប្រព័ន្ធ2ដែលងាយស្រួលប្រព័ន្ធប្រព័ន្ធ1ដែលងាយស្រួលគឺប្រព័ន្ធស្រោចហ្នឹងហើយពីព្រោះរៀបចំអស់លុយហើយមិនជ្រើសរើសប្រព័ន្ធស្រោចអញ្ចឹងប្រើម៉ាស៊ីនស្រោចមែនទេនៅការប្រើម៉ាស៊ីនស្រោចយើងត្រូវប្រើឧបករណ៍សម្ភារៈដែលភ្ជាប់ទៅជាមួយម៉ាស៊ីនស្រោចវាមានដូចជា sprinkler mini sprinkler rain gun ហើយ rain bird
rainbird system rainbird irrigation system នឹងអញ្ចឹងការជ្រើសរើសបែបនឹងតាមបច្ចេកទេសវាត្រឹមត្រូវជាមួយម៉ាស៊ីនប្រភេទស្រោចណាដល់ពេលយើងជ្រើសបែបនឹងតែអ្វីដែលល្អបំផុតសម្រាប់ចាកអ្នកស្រឡាញ់ការងារចិញ្ចឹមសត្វយកទៅប្រើប្រាស់នឹងគឺមានតែ2ទេអត់មាន mini sprinkler អត់មាន mist irrigation អត់មាន fumigation អីអត់មានទេគឺមានតែ rain gun និង drip irrigation គឺ rain gun នឹងចង់និយាយពីការស្រោចពីលើណាស្រោចពីលើហ្មងហើយ drip irrigation នឹងមានន័យថាចង់និយាយពីការស្រោចទៅដល់ប្រព័ន្ធឫសឥឡូវខ្ញុំនិយាយពីគុណសម្បត្តិគុណវិបត្តិចំណុច2នឹងសិនឲ្យអ្នកទាំងអស់គ្នាស្ដាប់មុននឹងធ្វើការជ្រើសរើសណាពួកខ្ញុំដឹងថាអ្នកទាំងអស់គ្នាច្បាស់ជាអាចនឹងជ្រើសរើសនឹងហើយពួកត្រូវតែជ្រើសរើសនឹងហើយពួកដល់សម័យកាលនេះហើយហើយឥឡូវឧបករណ៍សុភារៈទាំងអស់នឹងគឺថោកថោកទៀតអាចប្រើប្រាស់បានយើងមិនគួរចំណាយថ្លៃពលកម្មច្រើនពេកទេឥឡូវចំណុចវិជ្ជមានរបស់ rain gun របស់កំភ្លើងបាញ់ទឹកខ្មែរយើងថាកំភ្លើងបាញ់ទឹកចំណុចរបស់វិជ្ជមានរបស់វាគឺគុណភាពទឹករបស់យើងល្អសម្រាមកខ្វក់ច្រើនគឺយើងមិនចាំបាច់ប្រើប្រព័ន្ធច្រោះទេមិនមិនចាំបាច់សុទ្ធ 100% ទេយើងមាននៅលើក្បាលបូមហ្នឹងគឺមានតម្រងហើយប៉ណ្ណឹងគឺចាត់ទុកថាអាចប្រើបានហើយមិនបាច់ប្រើប្រព័ន្ធច្រោះដែលមានតម្លៃរាប់ពាន់ដុល្លារមានខ្លះដល់រាប់ម៉ឺនដុល្លារទេអញ្ចឹងហ្នឹងគឺជាគុណសម្បត្តិរបស់វាមួយហើយមួយទៀតគឺយើងអាចរើបានមានន័យថាស្រោចចល័តទីយើងអាចរើទីបានយើងប្រើហើយគឺយើងយកមកតែអានឹងវាចង់និយាយថាម៉េចចង់និយាយថាទុកចោលមិនបានចាប់ការខ្លះទុកចោលភ្លីឡើងប្រមូលលក់អេចាយអស់ហើយណាអញ្ចឹងអានេះវាជាគុណសម្បត្តិមួយហើយគុណសម្បត្តិមួយទៀតគឺវាអត់មានប្រព័ន្ធទយោសាំញ៉ាំទេមានន័យថារាយរៀបចំប៉ុន្តែយើងមិនចាំបាច់រើមចោះឧទោប្រតិបត្តិការច្រូតកាត់ដំណាំរបស់យើងហ្នឹងមិនចាំបាច់រើប្រព័ន្ធទយោចេញហើយបានចូលម៉ាស៊ីនច្រូតមិនចាំបាច់ច្រូតរួចធ្វើដីរៀបទយោទៅវិញណាគឺវាអត់មានប្រព័ន្ធទយោសាំញ៉ាំទេអញ្ចឹងវាងាយស្រួលត្រង់ហ្នឹងហើយនេះក៏បានន័យថាវាអត់ស្មុគស្មាញដូចបាននិយាយរួចអញ្ចឹងវាអត់ស្មុគស្មាញឥឡូវគុណវិបត្តិវិញតើជាអ្វីគុណវិបត្តិហ្នឹងគឺ accuracy របស់វាមានន័យថាវាផ្ដោតទឹកទៅវាមានលំអៀងយើងអាចនិយាយបានថាជាមធ្យមភាគវាស្រោចបាននៅលើផ្ទៃដី1000 2000 30000ម៉ែត្រការ៉េនៅបរិមាណទឹក30 40 60គីប100គីបប៉ុន្តែយើងមិនអាចនិយាយបានថានៅក្នុងមួយគុំវាទទួលបានទឹក1លីត្រ2លីត្រឬក៏3លីត្របានទេពីព្រោះគ្មានណាគេទៅសិក្សាតាមគុំនីមួយៗបើស្មើរាប់ម៉ឺនសែនលានបើសិនជាស្មើល្អិតវារាប់លានគុំមនុស្សនៅលើផ្ទៃដីមួយហិកតាអញ្ចឹងទៅបើសិនជាពួកស្មៅប្រភេទគុំធំធំវាមានអីដល់ទៅរាប់ម៉ឺនគុំហ្នឹងតើនរណាទៅសិក្សាលំអិតអញ្ចឹងយើងអាចបងវាមានលំអៀងណាយើងអាចនិយាយបានថាយើងស្រោចរួចហើយនៅលើផ្ទៃដីមួយហិកតាយើងប្រើទឹក10ម៉ឺនលីត្រហើយហ្នឹងក៏វាមានផលប៉ះពាល់ដែរមានន័យថាជួនកាលកន្លែងនេះស្មៅល្អទៅកន្លែងនេះអត់សូវល្អទៅហើយចំណុចអវិជ្ជមានមួយទៀតនឹងគឺរំហួតខ្ពស់រំហួតខ្ពស់មែនទែននៅពេលដែលយើងប្រើរ៉ែនកាន់នឹងខ្ញុំអត់ដឹងថាតើបច្ចុប្បន្ននេះពលញោមអត់បានអត់ទាន់មានឯកសារដែលពីក្រសួងធនធានទឹកអូតូនីយមវាចឹងខ្ញុំអត់បានអត់ហ៊ាននិយាយថាតើនៅក្នុងបច្ចុប្បន្នកាលនេះមួយខែក្នុងមួយថ្ងៃវាត្រូវហួតប្រមាណមីលីម៉ែត្រឬក៏ប្រមាណ
នឹងឯប្រហែលមីលីមីលីម៉ែត្រអញ្ចឹងរំហួតទៅទឹកគឺគិតមីលីម៉ែត្រអញ្ចឹងទៅក្នុងបរិយាកាសវិញទេប៉ុន្តែខ្ញុំដឹងថានៅប្រចាំឆ្នាំជាមជ្ឈមភាគគឺវាត្រូវរំហួតតែខ្ញុំប្រៀបធៀបខ្លួនឯងគឺមានទួលេខប្រចាំឆ្នាំនីមួយមួយរបស់ក្រសួងអាចទៅមើលខ្លួនឯងបានប៉ុន្តែខ្ញុំធ្វើការប្រៀបធៀបរមជ្ឈមភាគគឺវាប្រហែល2ម៉ែត្រអញ្ចឹងយើងគុណនឹងសង់ទីម៉ែត្រទៅអីគុណសោះគុណនឹងមីលីម៉ែត្រទៅយើងដឹងប្រហែលទឹកហើយប្រហែលពំភីបាត់នៅក្នុងរដូវប្រាំងហើយមួយឆ្នាំហើយអញ្ចឹងអ្នកទាំងអស់គ្នាគឺចង់មានន័យថាម៉េចអាទឹកដែលយើងស្រោចទៅតែវាស្រូបបរិយាកាសវាហួតយកទៅវិញអស់ដល់តែប៉ុណ្្នឹងអញ្ចឹង2ម៉ែត្រគុណនឹងមីលីម៉ែត្រទៅបំបែកទៅមីលីម៉ែត្រទៅនឹងឃើញប្រមាណទឹកបាត់ហើយហើយគុណវាកើតវាទៅជាលីត្រទៅនឹងឃើញប្រមាណបាត់ក្នុង1ម៉ែត្រការ៉េហើយគឺច្រើនមែនទេណាអ្នកនរនេះអញ្ចឹងការចំណាយសាំងស្រោចក៏វាបាត់ទៅវិញការចំណាយពលកម្មខំរៀបចំបាយស្រោចក៏វាបាត់ទៅវិញខ្លះអញ្ចឹងពាក់ព័ន្ធនឹងការចំណាយតែមិនមែន 100% ទេហើយមួយទៀតនឹងករណីដែលស្មៅរបស់យើងខ្ពស់អញ្ចឹងនៅលើស្លឹកស្មៅវាប្រភេទស្មៅគឺជាប្រភេទខូតសន្លឹកស្មៅនឹងវាមានខូតវាមានជាតិស៊ីលីកាវាមានអ្វីដែលដូចឆាត់អញ្ចឹងអញ្ចឹងនៅពេលបាញ់ទៅគឺវាទៅនៅលើស្លឹកហើយខ្យល់បក់មកហួតចេញពីស្លឹកទៅបរិយាកាសអញ្ចឹងវាអត់បានទៅដល់រីនទេមានន័យថាយើងត្រូវបង្កើនការស្រោចស្រពឲ្យលើសតម្រូវការរបស់រុក្ខជាតិហើយបង្កើនប្រព័ន្ធណាទៅតាមបំរែបំរួលរំហួត evaporation យើងគណនាមើលទៅបើមិនចេះគណនាទេទំនាក់ទំនងមកខ្ញុំយើងគណនាមើលទៅវាបាត់រំហួតប្រព័ន្ធណាហើយរំហួតបើយើងអត់បើមានឧបករណ៍វាស់ណាបើសិនគ្មានឧបករណ៍វាស់ទេយកទិន្នន័យទូទៅរបស់ក្រសួងបើគិតថាក្រសួងវាទូទៅនៅប្រទេសទៀតទៅយកទិន្នន័យពីក្នុងស្រុករបស់កាឋានយើងមកបើសិនណានឹងគ្មានទៀតទៅខេត្តបើសិនណាគ្មានទៀតមកសួរយើងមកចាំខ្ញុំប្រាប់ខ្ញុំជឿថាអត់ប៉ុន្តែប្រហែលជាអត់បើខ្ញុំរៀបរាប់ប្រហែលជាមិនចប់ទេវីដេអូថ្ងៃនេះហើយ2ម៉ោងអីហ្នឹងប៉ុន្តែឥឡូវដល់ទំនឹងតោះបន្តទៅទៀតបែកវែងឡើយតោះទៅទៀតគឺឥឡូវដល់ចំណុច trip irrigation ម្ដងមិញខ្ញុំនិយាយពីគុណសម្បត្តិនិងគុណវិបត្តិរបស់ rain gun ហើយវាមានច្រើនលើសនឹងទៀតប៉ុន្តែមកអង្គុយរុននឹកអង្គើញទេនឹកហើយនិយាយឡាយតាវល់តាអៀននឹងកាមេរ៉ាទៀតឡាយទៅញឹមឡាយទៅអីទៀតវាចង់ផ្លិចចឹងយ៉ាងកុំផ្លិចទំនាក់ទំនងខ្ញុំផ្ទាល់តាមរយៈអ្វីដែលអ្នកទាំងអស់គ្នាដែលខ្ញុំបានផ្ដល់ណា link ទំនាក់ទំនងដែលខ្ញុំបានផ្ដល់រួចមកហើយឥឡូវដល់ trip irrigation គុណសម្បត្តិរបស់វាគឺវាបានផ្ដល់ទឹកទៅដល់គល់ដំណាំរបស់យើងហើយវាបញ្ជាក់ថាប្រមាណរំហួតទៀតដោយសារតែទឹកទៅដល់គល់ដំណាំអត់មានចាំបាច់សេកសាយខុសកន្លែងទេអញ្ចឹងកន្លែងណាដែលគ្មានដំណាំគឺគ្មានទឹកទេអញ្ចឹងរំហួតនឹងទៀតហើយចំណែងពលកម្មមានន័យថាបច្ចេកម៉ាស៊ីនស្រោចមិនបាច់ទៅនេះទៅរើទៅដាក់ទៅរើដាក់ប្រចាំថ្ងៃនេះយើង pre install រួចហើយយើងរៀបរួចហើយបច្ចេកម៉ាស៊ីនគឺវាស្រោចអូតូម៉ាទិកហើយចំណុចគុណវិបត្តិរបស់វាគឺយើងប្រឈមទៅនឹងស្ទះរុនយើងបើទោះជាយើងមានប្រព័ន្ធចម្រោះថ្លៃរាប់រយរាប់ពាន់ដុល្លារហើយប៉ុន្តែស្លែវាស្ទះអញ្ចឹងមានន័យថាម៉េច renew ទិញដូរអញ្ចឹងចំណាយទៅនឹងហើយប្រឈមមួយទៀតគឺនៅខែប្រាំងទឹកដែលដក់នៅក្នុងទយោនឹងគឺទឹកដែលមាននៅក្នុងទយោនឹង
គឺជា target របស់ពពួកសត្វក៏គេវាស្វែងរកទឹកអញ្ចឹងក៏គេដាច់យកទឹកក្នុងទយោផឹកសបាយរីករាយហើយអានឹងជាបញ្ហាប្រឈមមួយទៀតវា pre-install ម្ចាស់អត់នៅនរណាគេនៅនរណាគេដើរកាត់ដោយគ្មានការយាមកាមត្រឹមត្រូវអាចលក់បានលុយតើច្បងដាក់ប្រមូលច្រកក្រុងម្ដងក្រុងម្ដងក្រុងអស់នឹងគឺគុណវិបត្តិហើយមួយទៀតគឺប្រព័ន្ធទយោសំញាំពេញដីយ៉ាងម៉ងអញ្ចឹងនៅពេលដែលដាំរៀបជ្រូតឬដាំរៀបជ្រូតឬពពកណាតើបើកិនយើងជួនកាលណាតើដៅជន់គឺគេឲ្យណៅទៅកាត់ស្មៅទាំងទយោខាត់ខ្វែងអញ្ចឹងមិនទេដាច់ខ្ទេចអស់ឡើយអញ្ចឹងនឹងគឺគុណវិបត្តិដែរតើឥឡូវយល់រួចហើយពីគុណសម្បត្តិឬគុណវិបត្តិឥឡូវចូលមកដល់របៀបរៀបគឺយើងត្រូវកំណត់ណាថាតើយើងយកទៅស្រោចស្ទីដីប្រមាណហិកតាប្រមាណម៉ែត្រការ៉េកំណត់សិនបន្ទាប់មកបានយើងជ្រើសមកកលែកមើលតើយើងជ្រើសយកមួយណាយើងចង់បាន drip irrigation ឬក៏យើងចង់បាន rain garden គឺយើងត្រូវកំណត់បរិមាណទឹកចេញ rain garden មួយដែលបាញ់បានចម្ងាយ100ម៉ែត្រជាឧទាហរណ៍វាត្រូវការទឹកប្រមាណគីប120គីបក្នុង1ម៉ោង220គីបក្នុង1ម៉ោងអញ្ចឹងយើងត្រូវយល់ក្នុងនឹងយើងទៅរោរ៉ែនកានមួយហើយយើងបញ្ជាអ្នកលក់ឲ្យយករ៉ែនកានមួយដែលមានកម្លាំងបាញ់ស្រោចបានចម្ងាយ100ម៉ែត្រកាំអញ្ចឹងវិលជុំវងវងទៅយើងកែនីផ្ទៃទៅយើងឃើញហើយគឺការកែនីផ្ទៃគឺយើងយកដើ2គុណនឹង air grade អញ្ចឹងយើងយកកាំលើជា grade គុណដើ2ទៅយើងឃើញផ្ទៃណាអញ្ចឹងផ្ទៃនឹងវាត្រូវការទឹកប្រមាណកំភ្លើងនឹងវាត្រូវការទឹកប្រមាណ120គីបក្នុង1ម៉ោង200គីបក្នុង1ម៉ោងឬក៏180គីបក្នុង1ម៉ោងយើងត្រូវដឹងចំណុចហ្នឹងបើ drip irrigation ក្នុង1រុនវាចេញបាន16លីត្រក្នុង1ម៉ោងអញ្ចឹងក្នុង1ហិកតាគុណនឹង10000រុនប្រសិនបើយើងកំណត់ឲ្យវាចេញឬក៏យើងយកប្រភេទមករ៉េ1រុនប៉ុន្តែគុណនឹងចំនួនរុនទៅគុណនឹង16ទៅអញ្ចឹងវា160000លីត្រអញ្ចឹងយើងឃើញបរិមាណទឹកចេញពីទយោនឹងហើយយើងមកបន្ទាប់នឹងទៀតគឺយើងត្រូវទៅរើសទយោម្ដង flow ទយោណាដែលអាចធ្វើឲ្យទឹកចំនួន220លីត្រ120គីបទៅ200គីប flow បានក្នុង1ម៉ោងមិនយកទយោប្រព័ន្ធមេដៃតើឲ្យគ្នា flow ឲ្យចេញប៉ុណ្ណឹងមានន័យថារុញបឺតរុញវារត់ទៅរត់មកឲ្យបានកម្លាំងប៉ុណ្ណឹងវាអត់បានអញ្ចឹងយើងត្រូវទៅយកហើយនៅទៅយកហ្នឹងបើសួរអ្នកលក់មិនដឹងទេយើងមើលព័ត៌មាននៅលើទៅយកហ្នឹងហើយបើសិនជាមិនយល់ទេយកមកសួរខ្ញុំទៀតសួរទៀតរាប់រងទាំងអស់ខ្ញុំរាប់រងទាំងអស់ទេហ្មងមិនថារៀនជាមួយគ្រូណាទេខ្ញុំរាប់ទាំងអស់ពីព្រោះអ្នកទាំងអស់គ្នាឆ្លងវិស័យកសិកម្មហើយកុំភ័យថាយកលុយទៅឲ្យគេឯងអៀនមិនបាច់អៀនទេមកខ្ញុំជួយដោះស្រាយឥឡូវយើងត្រូវកំណត់យើងត្រូវកំណត់អីណាថាវាចេញទឹកប្រមាណដោយយកគណនីមិញអានេះចេញប៉ុណ្្នេះនោះចេញប្រព័ន្ធហ្នឹងហើយយើងរោទៅយោមកទៅរោទៅរើទៅរោមកទឹក2ទឹកមកអ៊ីង2អ៊ីង3អ៊ីងទំហំប្រមាណទំហំកន្លះម៉ែត្រ3ទឹកយកមកគណនីឲ្យឃើញសិនមិនខ្ញុំអត់បានកំណត់ថាមួយណាតិចទៅរើសអឹងយកទៅធំឲ្យទៅធំមិនបានបើអ្នកគិតតែពីរឿងចំណាយបាត់ហើយបើសិនតែទិញឲ្យទៅធំគឺវា flow បានច្រើនណាស់ត្រឹមត្រូវហើយប៉ុន្តែ
បើកសិកម្មមួយសេដ្ឋកិច្ចត្រូវតែទៅជាមួយចំណេះជំនាញសេដ្ឋកិច្ចវិទ្យាត្រូវតែទៅជាមួយមិនធ្វើអារមានលុយជះដល់ពេលប្រមូលលុយមកវិញតឹងមែនទេមិនដឹងថាយកមកវិញយ៉ាងម៉េចបានងាយអញ្ចឹងត្រូវការការគណនាសិនគណនាយកទៅយកទៅដែលមាន flow ទៅតាមតម្រូវការកំភ្លើងបាញ់ទឹកឬក៏តម្រូវការ trip ដែលវាត្រូវការក្នុងរយៈពេល1ម៉ោងហ្នឹងណាហើយចំណុចបន្ទាប់ទៀតដល់ពេលយើងបានព័ត៌មានទាំងអស់ហ្នឹងហើយយើងយកចំណុចមួយទៀតគឺយើងរកក្បាលបូមឬក្បាលបូមដែលមានសមត្ថភាពបូមទឹកបាន120គីបក្នុង1ម៉ោងឬក៏200គីបក្នុង1ម៉ោងហ្នឹងអីកំភ្លើងទូចយកទូចកំភ្លើងធំយកធំហ្នឹងខ្ញុំឧទាហរណ៍គឺ100ម៉ែត្រ100ម៉ែត្រគឺមិនប្រកាសថាប៉ុណ្ណឹងជាទូលេខឧទាហរណ៍តិចចូលទៅធ្វើជាការពិតហ្នឹងបាស់ជើងជ្រោងឡើយកុំភ្លេចថាតួលេខទាំងអស់គឺសិតតែឧទាហរណ៍ទេនៅក្នុងនេះអញ្ចឹងយើងត្រូវរកក្បាលបូមដែលមានសមត្ថភាពបូមដល់ទៅ200គីបក្នុង1ម៉ោងណាយើងត្រូវរកហ្នឹងត្រឡប់មើលក្បាលបូមយើងបង្កើនសម្ពាធបានប្រមាណបាទនៅកំភ្លើងបាញ់ទឹកវាទីមទាប្រមាណបាទមិននិយាយពីទឹកភ្លេចសម្ពាធឥឡូវក្បាលបូមយើងបង្កើនសម្ពាធបាន9បាទ6បាទ7បាទអញ្ចឹងនៅលើកំភ្លើងបាញ់ទឹកវាទាប៉ុណ្ណឹងបានយើងរកក្បាលបូមប៉ុណ្ណឹងហើយបូមប្រមាណទឹកបានប៉ុណ្ណឹងណាមានន័យថាបើសិនជា trip irrigation វាទា2បាទៅអញ្ចឹងយើងរកក្បាលបូម2បាអញ្ចឹងទៅបាទហើយបើសិនជាកំភ្លើងបាញ់ទឹកវាត្រូវការ7បាយើងត្រូវរកក្បាលបូមដែលបង្កើនសម្ពាធបាន7បាអ្នកលក់មិនដឹងកុំភ្លេចថត tag នៅលើអបអរសាភារៈផ្ញើខ្ញុំមកខ្ញុំមើលដឹងជួនកាលគេដាក់PSI ជួនកាលគេដាក់ Pascal kilo Pascal kg អី Pascal វិញចឹងហ្នឹងវាមានវងវាស់ផ្សេងផ្សេងគ្នាតិចវងវែងរអីមិនឃើញវាមានខ្នាតដូចនៅលើពិភពលោកទៅតាមតំបន់នីមួយមួយទៅតាមប្រទេសនីមួយមួយគេប្រើខាត់ខ្នាតខុសៗគ្នាប៉ុន្តែវាជាសម្ពាធដូចគ្នាអញ្ចឹងមិញវាមាន PSI វាមាន Pascal វាមានបាអញ្ចឹងអញ្ចឹងខ្ញុំនិយាយរឿងបាគឺបើកំភ្លើងបាញ់ទឹកទា7បាក្បាលបូមគឺត្រូវតែបង្កើនសមត្ថភាពបាន7បាដែរអតិបមាឬបានលើសនឹងកាន់តែល្អយើងមិនសើបាច់ប្រើវាខ្លាំងពេកបន្ទាប់មកទៀតគឺត្រូវជ្រើសបានក្បាលបូមហើយយើងទៅលេខទៅតើក្បាលបូមនឹងវាទារង្វិលជុំប្រមាណ1000 rim ក្នុង1នាទីប្រមាណជុំក្នុង1នាទីអញ្ចឹងយើងទៅបើវាទា3600ជុំក្នុង1នាទីយើងទៅរកម៉ាស៊ីនដែលមានសមត្ថភាពរង្វិលជក់បាន3600ជុំក្នុង1នាទីដូចគ្នាណាហើយរឿងកម្លាំងសេះធំទូចហ្នឹងវាអត់សំខាន់ទេសំខាន់ជក់ហ្នឹងនៅពេលដែលយើងបានរមូរជក់ហើយទើបយើងរកសេះកាន់តែធំកាន់តែល្អកាន់តែធំកាន់ល្អកាន់តែធំកាន់ល្អប៉ុន្តែកាន់តែធំកាន់តែចំណាយប៉ុន្តែមិនមែនរត់ទៅដល់ខ្ញុំរកអា10សេះរកអា10សេះប៉ុន្តែអា10សេះរត់មិនបានប្រមាណ1000ជុំហ្នឹងផងវាបានតែកម្លាំងវាអត់ត្រូវអញ្ចឹងយើងទៅរកម៉ាស៊ីនហ្នឹងប្រមាណ1000ជុំហើយហើយកម្លាំងសេះយើងលៃទៅធ្វើម៉េចកូយន់ដាប់7-8សេះហ្នឹងអូសអីប្រទេសមួយតោនហ្នឹងចូលទឹកហ្នឹងក៏អូសប្រមាណតោនវាមិនបាច់ធំទេប៉ុន្តែតាមស្រឡាញ់តាមយមឬប៉ុណ្ណាក៏រឹសទៅឲ្យតែមានលុយប៉ុន្តែកុំភ្លេចទី1ឲ្យរង្វិលជុំឲ្យបានគ្រប់តម្រូវការរបស់ក្បាលបូមហើយកម្លាំងឲ្យសមរម្យដែរជុំកាម៉ាស៊ីនប៉ុនមេដៃតែវាវិលជក់
យើងយកទៅប្រើក៏វាមិនកើតដែរអញ្ចឹងឲ្យវាសមរម្យនឹងដែរណាដល់សេះក៏កុំឲ្យទូចពេកដែរ8 9សេះពីទាំងទៅហើយបើឲ្យដល់រហូតដល់ម៉ាស៊ីនឡាន32សេះហ្នឹងក៏ល្អដែរព្រោះម៉ាស៊ីនឡាន32សេះនៅម្ដុំទួលគោគឺលក់តែ1750 800អីម៉ាស៊ីនសុទ្ធ D របស់ម៉ាស៊ីនឡានម៉ាគីម៉ាស៊ីនឡានម៉ាតោនសបូណាស់ថោកថោកជីជុះប៉ុន្តែវាយើងយកទៅតយកទៅរៀបបានដែរបើសិនបើមានអ្នកចេះប្រើប្រាស់ឥឡូវយើងបានក្បាលបូមយើងបានម៉ាស៊ីនយើងបានទុយោយើងបានប្រភេទជាការស្រោចស្រពហើយអញ្ចឹងយើងរៀបទៅតែការរៀបត្រូវឲ្យមានប្រសិទ្ធភាពពីព្រោះការរៀបប្រព័ន្ធស្រោចស្រពហ្នឹងបើសិនយើងដាក់ម៉ាស៊ីនទៅណាគឺត្រូវតែបូមទៅហ្នឹងបើសិនយើងបើស្រះនៅទៅណាមិនដាក់ម៉ាស៊ីនបូមទៅហ្នឹងមែនទេបើសិនយើងទៅស្រះនៅនេះបូមទៅស្រោច300ម៉ែត្រឯនោះវាទៅឯងអត់ទៅទេវាអត់ទៅទេពីព្រោះវានឹងលូសយើងកេតនីអាហ្នឹងវានិយាយងាយប៉ុន្តែខ្ញុំបញ្ជាក់ថាពេលដែលយើងកេតនីទៅវានឹងលូសវានឹងលូសវានឹងបាត់សម្ពាធនៅទីដែលទឹកចេញឆ្ងាយពេកអញ្ចឹងគេធ្វើម៉េចគេមានដំណោះស្រាយហើយអូដូចច្រើនមែន20នាទីជាងអញ្ចឹងដំណោះស្រាយយ៉ាងម៉េចលំអិតយ៉ាងម៉េចអ្នកទាំងអស់គ្នាកុំភ្លេចទំនាក់ទំនងខ្ញុំនៅក្នុងផ្ទាល់ទេឬក៏ខ្ញុំអាចទៅជួយផ្ទាល់អ្នកទាំងអស់គ្នាអាចតាក់ទងឆាត call អ្វីក៏បានគ្រប់លទ្ធភាពដែលអ្នកទាំងអស់គ្នាធ្វើគឺខ្ញុំទទួលទាំងអស់ហើយដោះស្រាយណាវាអញ្ចឹងដោះស្រាយយ៉ាងម៉េចបើសិនវាចំណាយឆ្ងាយបាត់រំពាតអានោះវានៅសាំញ៉ាំនៅនឹងទៀតហើយឥឡូវនេះវីដេអូនឹងវាកើនដល់ទៅ20នាទីហើយវាវែងពេកហើយខ្ញុំគិតថាមិនចង់ឲ្យអ្នកស្ដាប់នឹងមានអារម្មណ៍ស្មុគស្មាញតបែពេកហើយការរៀបចំប្រព័ន្ធទឹកនៅលំអិតនឹងច្រើនជាងនឹងទៀតហើយបើសិនអ្នកទាំងអស់គ្នាមិនទាន់បាន Subscribe នៅក្នុងវីដេអូនេះទេសូមកុំភ្លេច Subscribe ហើយកុំភ្លេចចុះឈ្មោះលោកចូលអ្វីដែលខ្ញុំណែនាំទាំងអស់បើចង់ឃើញវីដេអូទាំងអស់ពីព្រោះវីដេអូខ្លះអ្នកទាំងអស់គ្នាអត់បាន Subscribe អត់បានលោកអត់បានចុះឈ្មោះគឺវាអត់ Appear វាអត់លេចចេញឲ្យអ្នកទាំងអស់គ្នាមើលទេអញ្ចឹងបើចង់បន្តតាមដានខ្ញុំចង់ដឹងថាខ្ញុំធ្វើអីខ្លះកុំភ្លេចអញ្ចឹងអរគុណច្រើនអ្នកទាំងអស់គ្នាសង្ឃឹមថាអ្នកទាំងអស់គ្នាជួយពីអ្វីដែលខ្ញុំចង់និយាយហើយបើចង់លំអិតគឺត្រូវតាក់ទងផ្ទាល់វាគ្មានមធ្យោបាយណាដែលអាចផ្ទេរចំណេះដឹងដល់អង្គនិយាយតែឯងគ្មានកន្លែងដឹងថាយល់តាណាឆ្លងតាណាដឹងតាណាមិនដឹងតាណានោះទេអញ្ចឹងការជួបផ្ទាល់ឬក៏ការឆាតទំនាក់ទំនងមកផ្ទាល់គឺជារឿងដែលសំខាន់បំផុតណាហើយខ្ញុំអាចទៅជួយអ្នកទាំងអស់គ្នាបានពីព្រោះអ្នកទាំងអស់គ្នាគឺជាអ្នកចិញ្ចឹមសត្វទោះបីជាមកក្បាលក៏អ្នកទាំងអស់គ្នាជាម្ចាស់កសិដ្ឋានខ្នាតតូចមួយដែរអញ្ចឹងខ្ញុំក៏ជាជំនួយការដ៏ស្មោះត្រង់របស់អ្នកទាំងអស់គ្នាដែរអរគុណច្រើនអ្នកទាំងអស់គ្នាបាយបាយ